បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមាន4ក្របជួយបងប្អូនមើលលុបតម្លៃពិសេសមុនចូលឆ្នាំថ្មីសិទ្ធិផែនល្អល្អបងប្អូនហ្នឹងមករយៈនេះអត់បានឡើយបានតែខធម្មតាឯងសារតែដើមពីឡាយបាច់ឡាយបាច់នឹងស្អាតស្អាតដល់ក្របលុបចុងទៀតខ្ញុំរៀបរាប់មួយមួយមេនេះ1.3 ម៉ែត្រកពស់វាបាទដងកោផ្សិតបាទប្រយោគប្រយងអត់មានកោទេល្អទៅប៉ះមេនេះ1.3 ម៉ែត្រមេនបាទអត់ព័ន្ធកាច់ខ្មឹងទេល្អមែនតើមេនេះបាទណាកត់ល្អមេនេះ1.3 ម៉ែត្រតួល្អហើយតែមានតោះទេបងប្អូនហ្នឹងហើយនេះមេទី2ទី2មេនេះ1.25 ម៉ែត្រ1.25 ម៉ែត្រនេះពូកពោបាទជាយោដោះអន្តរអត់មានទាស់ទេបងប្អូននឹងសិតតែកោពូល្អល្អនេះប្រហែល25សំបុកល្អល្អណាស់បងប្អូនអើយផែននេះបងប្អូនយកទៅអត់អត់ចិត្តខាតទេតម្លៃពិសេសមែនទែនបងប្អូនបាទដងកោល្អហ្នឹងហើយមេនេះពេលនេះប្រហែល22នេះជីកល្អមែនទេបាទក្រាស់ក្រាស់ល្អបងប្អូនហ្នឹងចានេះបាទ4ក្រមនេះលក់ជូនតម្លៃផ្សេងឲ្យបាទហ្នឹងហើយបាទនេះ1.22 ម៉ែត្រពីយ៉ាវក្យមដោះអណ្ដាតអត់មានទាស់ម្ដងកបាទហ្នឹងហើយល្អណាស់នេះបាទពីរូប4ក្រមនេះសិតតែល្អទាំងអស់បាទនេះមេទី4 1.22 ម៉ែត្រដូចគ្នាជ្រាកមេទី3បន្តិចមេទី4នេះបាទបើសំបុកពូលល្អណាស់ដងកយហើយក្បាលវិញល្អណាស់ហ្នឹងហើយដែលជើងឯងបងបាទជើងសម្រាប់បងប្អូនចង់បានបាទសម្រាប់បងប្អូនចង់បាន4ក្រមនេះបាទលក់តម្លៃ8លានជាងទេបាទ8លាន8លានជាងទេបាទតម្លៃពិសេសឲ្យមែនទេបងក្រមេនេះមួយបើកាត់លក់ឲ្យក្បែរនឹង2លានក្រាស់ដែរមេនេះហ្នឹងហើយឥឡូវលក់អ៊ូឲ្យជួយបងប្អូនមុនចូលឆ្នាំបាទជើងសម្រាប់បងប្អូនចង់បានផែនអត់មានក្របនេះយកធ្វើពូជបាទចិញ្ចឹមបាទអត់ចេះខាតទេនឹងអញ្ចឹងអាចចរចាបានហ្នឹងហើយអរគុណច្រើនបាទ